ការបង្កើតដ៏អស្ចារ្យរបស់ព្រះជាម្ចាស់ចម្ពុះបាក់សីនិងប្រយត្រីបាឡែនជប៉ុនជាប្រជាជាតិមួយដែលមានបច្ចេកវិទ្យាខ្ពស់គេមានរថភ្លើងល្បឿនលឿនបំផុតដែលដំណើរការដោយធម្មពលអគ្គិសនីដែលគេហៅថារថភ្លើងគ្រាប់ឬស៊ីនកាសែនជាភាសាជប៉ុនជាប្រភេទរថភ្លើងដែលអាចធ្វើដំណើរបានក្នុងល្បឿនរហូតដល់320គីឡូម៉ែត្រក្នុងមួយម៉ោងបញ្ហាមួយដែលរថភ្លើងសម័យមុនមានគឺវាបង្កើតសំឡេងខ្លាំងនៅពេលធ្វើដំណើរឆ្លងកាត់ផ្លូវក្នុងរូងភ្នំដោយព្រោះតែប្រទេសជប៉ុនមានភ្នំជាច្រើនរថភ្លើងក៏ត្រូវធ្វើដំណើរឆ្លងកាត់ផ្លូវក្នុងរូងភ្នំជាច្រើនដែរដូច្នេះសំឡេងរថភ្លើងបានបង្កជាការរំខានយ៉ាងខ្លាំងដល់មនុស្សដែលរស់នៅជិតតំបន់ផ្លូវក្នុងរូងភ្នំទាំងនោះបញ្ហាដែលត្រូវដោះស្រាយតាមរបៀបមួយដែលមិនបានរំពឹងទុកមុនមានការរំពឹងមួយថាវិស្វករអាចសិក្សាពីការបង្កើតរថភ្លើងមានល្បឿនលឿនផ្សេងផ្សេងគ្នាឬក៏សិក្សាពីការបង្កើតយន្តហោះដើម្បីដោះស្រាយបញ្ហានេះប៉ុន្តែផ្ទុយទៅវិញពួកគេសិក្សាចេញពីសត្វបក្សីជាសត្វបក្សីមួយប្រភេទដែលគេហៅថាសត្វចរចាតវិស្វករម្នាក់ឈ្មោះ Ichi Nakatsu មានចំណូលចិត្តមើលបក្សីលោក Ichi Nakatsu បានកត់សម្គាល់ឃើញថាពេលបក្សីចរចាតហោះជ្រមុជចូលទៅក្នុងទឹកដើម្បីចាប់ត្រីវាមិនបានបង្កជាការរំខានដល់ជះទឹកបាយសាច់ខ្លាំងដោយគេគិតនោះទេលោក Ichi Nakatsu បានរកឃើញថានេះគឺដោយសារតម្រងពិសេសរបស់ចម្ពុះនិងក្បាលនៃសត្វបក្សីចរចាតដូច្នេះគាត់ក៏បានបង្កើតផ្ទៃខាងមុខនៃរថភ្លើង Shinkansen Series 500ឲ្យមានរាងដូចទៅនឹងតម្រងនៃចម្ពុះបក្សីចរចាត Shinkansen Series 500មានសំឡេងស្ងាត់ជាងរថភ្លើងចំនួនមុនវាមានល្បឿនលឿនជាង 10% និងប្រើប្រាស់ថាមពលអគ្គិសនី 15% តិចជាងវាបានដំណើរការចាប់តាំងពីឆ្នាំ1997មកហើយបច្ចុប្បន្ននេះត្រូវបានជំនួយដោយម៉ូទ័រចំនួនក្រោយៗវិស្វករក៏បានរកឃើញផងដែរថារដេប្រដប់នៅផ្នែកខាងមុខនៃព្រួយត្រីបាឡែនអាចត្រូវប្រើប្រាស់ដើម្បីផលិតយន្តហោះឧទ្ធម្ភាគចក្រកង្ហានិងទូប៊ីនខ្យល់ក៏មានប្រសិទ្ធភាពឧទាហរណ៍ក្រុមហ៊ុនមួយនៅប្រទេសកាណាដាបានរកឃើញថាទូប៊ីនខ្យល់ដែលមានរដេប្រដប់នៅគែមខាងមុខនៃដងស្លាបោះអាចផលិតចំនួនថាមពលអគ្គិសនីដូចគ្នាដោយកម្លាំងល្បឿនខ្យល់ត្រឹមតែ16គីឡូម៉ែត្រក្នុងមួយម៉ោងដោយកម្លាំងល្បឿនខ្យល់ត្រឹម16គីឡូម៉ែត្រក្នុងមួយម៉ោងប៉ុណ្ណោះផ្ទុយទៅវិញទូប៊ីនខ្យល់ធម្មតាដែលមានដងស្លាបោះរលោងអាចផលិតថាមពលអគ្គិសនីដូចដែរតែត្រូវការកម្លាំងល្បឿនខ្យល់រហូតដល់ទៅ27គីឡូម៉ែត្រក្នុងមួយម៉ោងឯណោះតើអ្វីខ្លះដែលចម្ពុះបាក់សៃចរចាតនិងប្រុយត្រីបាឡែនមានលក្ខណៈដូចគ្នាទាំងបាក់សៃចរចាតនិងប្រុយត្រីបាឡែនគឺជាគំរូដល់ការបង្កើតបច្ចេកវិទ្យាជឿនលឿនដែលគេរកឃើញចេញពីវត្ថុមានជីវិតបច្ចេកវិទ្យាដែលតែងតែត្រូវឲ្យមានអ្នកឆ្នៃបង្កើតឡើងប្រកបដោយប្រាជ្ញាឆ្លាតវៃតើនរណាជាអ្នកបង្កើតបាក់សៃនិងត្រីបាឡែនប្រកបដោយប្រាជ្ញាឆ្លាតវៃព្រះជាម្ចាស់ជាអ្នកបង្កើតសកលលោកផែនដីនិងគ្រប់របស់មានជីវិតទាំងអស់ប្រកបដោយប្រាជ្ញាដូច្នេះយើងត្រូវគិតថាគ្រប់ការបង្កើតរបស់ព្រះអង្គសុទ្ធតែប្រសើរជាងការបង្កើតរបស់មនុស្សលោកទាំងអស់ដូច្នេះហើយបានជាវិស្វករអាចចម្លងចេញពីធម្មជាតិទាំងនេះហើយអភិវឌ្ឍបង្កើតទៅជាបច្ចេកវិទ្យាទំនើបបានមនុស្សខ្លះជឿថាมันមានព្រះជាម្ចាស់ទេពួកគេជឿថាសកលលោកផែនដីនិងវត្ថុមានជីវិតទាំងអស់ជាលទ្ធផលកើតចេញពីឱកាសនិងភាពចៃដន្យដែលគ្មានគោលបំណងច្បាស់លាស់ប្រសិនបើអ្វីៗទាំងអស់កើតឡើងដោយចៃដន្យមែននោះអញ្ចឹងវាហាក់បីដូចជាចម្លែកបន្តិចដែលវិស្វករទាំងនេះអាចរុករកឃើញបច្ចេកវិទ្យាជឿនលឿនជាច្រើនបែបនេះចេញពីធម្មជាតិនេះបក្សីនិងត្រីបាឡែននោះគឺថាព្រះជាម្ចាស់ជាអ្នកបង្កើតពួកគេមកយូហានចំពុក1ខ1ដល់3ចែងថាកាលដើមដំបូងមានព្រះបន្ទូលព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះទ្រង់គង់នៅជាមួយនឹងព្រះតាំងអំពីដើមមកគ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់ហើយក្នុងបណ្ដារបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយ